បេក្ខជនទី3គឺលោកកែវឡង់ឌីអគ្គនាយករងរបស់ក្រុមហ៊ុនមេងលីជេគុយគ្រុបចា៎បាទជាបឋមខ្ញុំបាទសូមគោរពគណៈគ្រប់គ្រងក៏ដូចជាគណៈវាចម្លៃក៏ដូចជាភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមានទីនេះហើយសូមយកឱកាសនេះអរគុណបងរដ្ឋាដែលបានរៀបចំកម្មវិធីដ៏មានសារៈសំខាន់នេះឡើងហើយថ្ងៃនេះខ្ញុំមកទីនេះគឺបំណងធំគឺមកចាប់ចាយព័ត៌មានមួយចំនួនដែលខ្ញុំគិតថាជាបទពិសោធន៍ដែលខ្ញុំគ្រប់ស្ងកាត់ហើយសំខាន់សំខាន់មួយទៀតនោះគឺដើម្បីមកសិក្សារៀនសូត្របន្ថែមពីបងបងដែលបានចូលរួមប្រគល់ក្នុងថ្ងៃនេះផងដែរបាទដូចជាប្រធានបទបានបញ្ជាក់អញ្ចឹងគឺ successor គឺអ្នកបន្តវេនអញ្ចឹងនៅក្នុងការនិយាយក្នុងរយៈពេល7នាទីរបស់ខ្ញុំនេះគឺខ្ញុំនឹងបែងចែកជា4ដំណាក់កាលដំណាក់កាលទី1គឺអ្វីទៅជាអ្នកបន្តវេនតើពេលណាយើងត្រូវការអ្នកបន្តវេនហើយតើហេតុអ្វីបានយើងត្រូវការអ្នកបន្តវេនហើយអ្វីដែលសំខាន់ចុងក្រោយនោះគឺតើយើងរើសអ្នកបន្តវេនដល់របៀបណាអញ្ចឹងតើតោងជាមួយនឹងអ្នកបន្តវេនបើជាភាសាអង់គ្លេសអាចធ្វើយើងពិបាកយល់តែបើសិនភាសាខ្មែរគឺយើងបកថាអ្នកបន្តវេនអញ្ចឹងពាក្យហ្នឹងគឺងាយស្រួលមែនទែនគឺធ្វើឲ្យយើងអាចយល់បានថាគឺចង់សំដៅទៅលើបុគ្គលឬក៏មនុស្សដែលគាត់មកបន្តកិច្ចការសំខាន់សំខាន់នៅក្នុងស្ថាប័នមួយឬក៏នៅក្នុងអង្គភាពមួយហើយមួយទៀតផងដែរគឺការដែលរើសអ្នកបន្តវេនហ្នឹងគឺជារឿងមួយដែលពិបាកប៉ុន្តែចាំបាច់ទោះនឹងគឺពិបាកមិនមែនជារឿងងាយស្រួលទេប៉ុន្តែចាំបាច់ត្រូវតែធ្វើអ្វីដែលសំខាន់ជាងនេះទៅនោះគឺការដែលយើងរកឃើញអ្នកបន្តវេនហើយវាដូចជាការដែលយើងបង្កើតកូនចេញមកអញ្ចឹងបានន័យថាមិនមែនគាត់កើតមកហើយគឺអ្វីៗគឺចប់មិនមែនទេគឺបានថាគាត់យើងរកអ្នកបន្តវេនបានអញ្ចឹងយើងគួរតែថែថមគាត់យ៉ាងម៉េចយើងគួរតែបដោះបដាលគាត់យ៉ាងម៉េចតើយើងគួរតែឲ្យយោបល់គាត់យ៉ាងម៉េចដើម្បីឲ្យគាត់ទៅមានលក្ខណៈដើម្បីឆ្លើយឆ្លងទៅនឹងអ្វីដែលជាបញ្ហាប្រឈមដែលគាត់នឹងទទួលបាននៅពេលអនាគតហើយអ្វីដែលជាចំណុចគួរឲ្យចាប់អារម្មណ៍ហើយដែលខ្ញុំគិតថាជាចំណុចមួយដែលមានការយល់ច្រឡំផងដែរពីប្រធានក្រុមហ៊ុនក៏ដូចជាប្រធានស្ថាប័នដទៃនោះគឺនៅពេលដែលគាត់ជាយាមរោគអ្នកបន្តវិញគឺគាត់តែងតែគិតខ្ញុំជឿថាបងប្អូនទាំងអស់ដែលមានក្នុងទីនេះក៏ប្រហែលជាមានការយល់ច្រឡំដូចគ្នានៅពេលដែលយើងនិយាយពីអ្នកបន្តវិញនៅក្នុងគណិតរបស់យើងយើងតែងតែនឹកឃើញអ្នកដែលកាន់តួនាទីកំពូលកំពូលនៅក្នុងស្ថាប័នឬក៏ CEO តែម្នាក់ឬក៏ប្រធានអង្គភាពតែម្នាក់គាត់ប៉ុន្តែអ្នកបន្តវេនគឺមានន័យលើសពីនោះអ្នកបន្តវេនគឺត្រូវការគ្រប់ level គ្រប់តួនាទីស្ទើរតែគ្រប់តួនាទីទាំងអស់ពីព្រោះនៅក្នុងក្រុមហ៊ុនមួយបើសិនជាយើងអត់បានរើសអ្នកបន្តវេនអត់បានគិតក្នុងចិត្តថាណាគេជាអ្នកបន្តវេន receptionist ដល់ប៉ាកែរបស់យើងម្នាក់ណាគេជាអ្នកបន្តវេនអ្នក sale person របស់យើងដែលគាត់ប៉ាកែប្រធាន admin របស់យើងដែលគាត់ប៉ាកែដែលយើងគិតថាតួនាទីគាត់អត់ធំទេប៉ុន្តែគឺគាត់អាចប៉ះទង្គិចទៅលើ business របស់យើងទាំងមូលផងដែរអញ្ចឹងចំណុចនេះខ្ញុំសង្ឃឹមថាលើក្រោយនៅពេលដែលយើងលើថាពាក់បន្តវេនគឺយើងគួរតែនឹកឃើញលើសពីតួនាទីធំធំសំខាន់ៗនៅក្នុងស្ថាប័នពីព្រោះអី plan ហៅ succession plan ដែលល្អគឺ succession plan ដែលគិតគូរបានគ្រប់ level គ្រប់តួនាទីទាំងអស់នៅក្នុងស្ថាប័នមួយទៀតផងដែរតើពេលណាដែលអ្នកបន្តវេនចាំបាច់ចំពោះខ្ញុំគឺជាពេលមួយដែលយើងមិនអាចរងចាំយើងមិនគួររងចាំពីព្រោះអីនៅក្នុង business មួយគឺមានតែរឿងពីរទេទីមួយគឺនៅពេលដែល business is going well ទីពីរគឺនៅពេលដែល business is going wrong ចឹងនៅពេលដែល business យើងកំពុងតែទទួលបានភាពជោគជ័យខ្ញុំជឿថាអ្នកបន្តវិញកាន់តែសំខាន់ពីព្រោះអីយើងត្រូវការគាត់ដើម្បីមកបន្តភាពជោគជ័យនឹងទៀតហើយដឹកនាំក្រុមហ៊ុនទៅដំណាក់កាលខ្ពស់ជាងនឹងទៀតជោគជ័យថ្មីថ្មីបន្តទៀតហើយនៅពេលដែល business យើងកំពុងតែ going wrong កំពុងតែអត់ស្រួលអ្នកបន្តវិញកាន់តែសំខាន់ទៀតដើម្បីមកកែប្រែស្ថានភាពដើម្បីមកឆ្លើយឆ្លងទៅនឹងអ្វីដែលជាតម្រូវការទីផ្សារមួយទៀតផងដែរហើយអ្វីបើយើងត្រូវការអ្នកបន្តវិញទីមួយគឺយើងមិនអាចដឹងថាមានរឿងអ្វីកើតឡើងទេនៅថ្ងៃស្អែកយើងមិនអាចដឹងថាតើប្រធានស្ថាប័នរបស់យើងគាត់គិតយ៉ាងម៉េចទេនៅថ្ងៃស្អែកគាត់អាចសម្រេចចិត្តភ្លាមៗថាគាត់ចង់ចូលនិវត្តន៍គាត់អាចមានបញ្ហាសុខភាពគាត់អាចមានបញ្ហាពាក់ព័ន្ធមកអាយុជីវិតស្មាតោះដែលយើងគិតថាវាអាចនឹងមាននៅក្នុងអាយុជីវិតប្រចាំថ្ងៃអញ្ចឹងបើសិនជាយើងមិនបានគិតគូរពីបញ្ហាទាំងអស់ហ្នឹងគឺវានឹងមានផលប៉ះពាល់ហើយផលសំខាន់មួយទៀតការដែលយើងមានអ្នកបន្តវិញគឺវាមានផលប្រយោជន៍ច្រើនចំពោះ business របស់យើងធ្វើឲ្យ business របស់យើងមិនមានភាពដាក់ល្អួលធ្វើឲ្យ business របស់យើងដើរទៅបានល្អហើយមិនត្រឹមតែទៅដល់ business ទាំងមូលទេគឺទៅដល់ក្រុមគ្រួសាររបស់យើងទៀតទៅដល់បុគ្គលិកគ្រប់ផ្នែកដែលនៅក្នុងស្ថាប័ននឹងទៀតពីព្រោះអីបុគ្គលិកគ្រប់ផ្នែកគាត់ផ្ញើអនាគតទៅលើក្រុមហ៊ុនរបស់យើងមួយទៀតផងដែរគឺទៅលើ customer របស់យើងភ្ញៀវអតិថិជនរបស់យើងបើយើងមិនបានត្រៀមបានលក្ខណៈល្អទេក្រុមហ៊ុនមួយចំនួនតាមការស្រាវជ្រាវគឺដួលដោយសារផ្លាស់ប្ដូរអ្នកបន្តវេនមិនមែនបានថាអ្នកបន្តវេនក្រោយមិនល្អទេតែដូចរសាផ្លាស់ប្ដូរអ្នកបន្តវេនដោយសារអ្នកមុនគឺគាត់ភ្លាមភ្លាមសារគាត់ចាក់ចេញទៅតែម្ដងបើមានបញ្ហាអ្វីមួយដល់ពេលអ្នកក្រោយគាត់ឡើងមកទៅគាត់បកកាយជាអ្នកមុនទៀតប៉ុន្តែអ្វីដែលជាពាក្យ
ប្រចាំអារ៉ាមហ្នឹងគាត់ថាអូអត់ប្រកែដូចអ្នកមុនទេបាទអញ្ចឹងគឺអត់ល្អឲ្យក្រុមហ៊ុនហ្នឹងអញ្ចឹងឱកាសហ្នឹង competitor ផងអីផងគឺវាយលុបចូលទៅគឺធ្វើឲ្យមានបញ្ហាមួយទីផងដែរគឺអ្នកបន្តវេនទាំងឡាយគឺត្រូវតែមាន3ជុំដែលទី1គឺអ្នកដែលជាជំនួយរបស់យើងទី2ត្រូវមានអ្នកដែលជាចំណិតរបស់យើងទី3ត្រូវមានអ្នកដែលជំនួសយើងចឹងចាំបាច់ត្រូវតែមានមួយទីផងដែរគឺតើតើមួយនឹងការដឹកនាំជាទូទៅការដឹកនាំចែកចែកជា3ដំណាក់កាលទី1គឺធ្វើដោយខ្លួនឯងគេហៅ autocratics ទី2គេហៅ democratics ដែលថាយើងស្ដាប់មតិយោបល់រួមទី3គឺ laissez faire ដែលថាយើងចាប់ដើមធ្វើអ្វីមួយដោយគណិតរបស់យើងហើយយើងឲ្យអ្នកក្រុមអង្គបយើងធ្វើចឹងអ្នកបន្តវិញទាំងឡាយគួរតែឆ្លងកាត់ដំណាក់កាលទាំង3ហ្នឹងហើយនៅពីដំណាក់កាលមួយទៅដំណាក់កាលមួយយើងតែងតែធ្វើការអ្នកបន្តវិញទាំងអស់ដើម្បីមកជួយបន្តយើងពីដំណាក់កាលមួយទៅដំណាក់កាលមួយចំណុចចុងក្រោយហើយអ្វីបានជាយើងចាំបាច់ហើយអ្វីបានជាយើងចាំបាច់ទៅការបន្តវិញខ្ញុំបានបញ្ជាក់ហើយតើយើងរើសអ្នកបន្តវិញដោយរបៀបណាអ្វីខ្ញុំចង់បញ្ជូនសារនៅថ្ងៃនេះគឺគ្មាននរណាម្នាក់ដឹងថាការរើសអ្នកបន្តវិញហ្នឹងត្រូវឬខុសទេមានតែមនុស្សអ្នកគ្រប់ដែលដឹងគឺប្រធានស្ថាប័នដែលគាត់រើសពីព្រោះក្នុងការរើសម្ដងម្ដងមានតែគាត់ទេដែលគាត់ដឹងថាអ្វីទៅជា top priority របស់គាត់តើគាត់រើសអ្នកបន្តវិញហ្នឹងមកដើម្បីអ្វីបើសិនជាគាត់ជាមនុស្សគ្រួសារនិយមគាត់ថាគាត់អត់ខ្វល់ទេក្រុមហ៊ុនគាត់មានដប់បដោយពេលដែលគាត់ឈប់ធ្វើ business ហ្នឹងគឺត្រូវតែទៅលើកូនគាត់គាត់បច្ចៈខ្លួនឯងអញ្ចឹងអញ្ចឹងគាត់ត្រូវតែថែថមកូនគាត់បដោបដាកូនគាត់រហូតតែដល់ពេលដល់ថ្ងៃដែលគាត់ត្រូវបកលឲ្យកូនគាត់គាត់មើលទៅកូនគាត់ទៅរួចទេគឺគាត់ត្រូវបានតែតិចតួចទេអញ្ចឹងគឺគាត់ត្រូវតែបិទក្រុមហ៊ុនចោលមួយចំនួនដើម្បីធ្វើម៉េចឲ្យកូនអញ្ចឹងអ្នកដែលបន្តវិញល្អបំផុតគឺគាត់ខ្លួនឯងហើយអ្វីដែលសំខាន់បំផុតគឺកុំព្យាយាមខ្លួនពីព្រោះអីអ្នកដែលបន្តវិញមួយចំនួនធំគាត់ព្យាយាមរកណាគេមកដែលដូចគាត់ដែលបិទតែក៏បិទមិនមែនទេអ្នកបន្តវិញអ្នកដឹកនាំនីមួយៗគឺមានភាពបត់បែនមានការដឹកនាំមានការឆ្លងកាត់ការអប់រំជាមួយនឹងការសាស្ត្រផ្សេងៗគ្នាអញ្ចឹងអ្វីដែលសំខាន់នោះគឺរោគណាម្នាក់ដែលអាចមកឈោនៅកន្លែងដែលយើងកំពុងតែឈោនេះហើយពងនាំក្រុមហ៊ុនយើងទៅកាន់ទៅមុខទៀតបើនិយាយឲ្យខ្លីបានថាជើងគាត់នៅលើដីប៉ុន្តែដៃគាត់នៅលើមេឃគឺគាត់ជាយានទាញក្រុមហ៊ុនគាត់ឲ្យបានជោគជ័យបាទសូមអរគុណតាមបីមោទនភាពក៏អត់ដងអូដងនៃគ្រួសារខ្ញុំ